ធំមកថ្ងៃនេះមកថតនៅមុខ Korean barbecue house មកអ្នកនរគ្នាខ្ញុំនឹងធ្វើវីដេអូធ្វើ vlog មួយឲ្យអ្នកនរបានមើលថាថ្ងៃនេះខ្ញុំមកធ្វើ vlog ញ៉ាំលេងនៅ Korean barbecue ឥឡូវនេះគឺតិចទៀតយើងនឹងទៅចូលក្នុងហើយញ៉ាំទាំងអស់គ្នា What's up guys? ជួបជុំបាន Not Campbell ម្លងទៀតហើយ Not Campbell, Not Campbell. Saturday, July 11 អ្នកនរគ្នាឥឡូវខ្ញុំកំពុងតែមកញ៉ាំអីនៅហាងកូរ៉េមកកន្លែង So right here អឺយប់មិញធ្វើការហត់ដូច្នេះដូច្នេះហើយចង់បើកម្លាំងតិចឥឡូវយើងកំពុងតែចាំនៅអឺគេមក order. So we are here at Korean barbecue at Cerrito, and right now we are waiting the order. So we have a different menu right now, right here. Look. អញ្ចឹងខ្ញុំនឹង order ញ៉ាំថ្ងៃនេះមាន steak មានអីច្រើនណាស់នេះធម្មតាចេះចេះនៅស្រុកនេះគេស៊ីឡើងសាំបើសិនណាអ្នកអាមេរិកគេឃើញគេជ្រិញខ្ញុំហ្នឹងប៉ុន្តែគាត់ថា I don't give a fuck, I don't care. អានមកហើយមិនមកយើងមិនដឹងថាមកគេមកយើងនោះអឺយើង order ដូចជា steak ស្អីណា biscuit ផងអីផងខ្ញុំមិនដឹងទេប៉ុន្តែចាំមើលគេយកមកអូមកនេះតែមកហើយខ្ញុំតែអញ្ចឹងឲ្យវារៀងភ្លឺណាឲ្យវាភ្លឺគេអឺខ្ញុំឃើញគេនិយាយតាក់ទងនឹងរឿងនេះច្រើនណាស់ដែលម្នាក់ស្រីខ្មែរម្នាក់គាត់និយាយថាខ្មែរនៅអាមេរិកអត់ស្អាតមែនខ្ញុំថាមិនបាច់ចាំតែខ្មែរទេថ្មីខ្ញុំហងៃខ្ញុំធ្វើការមួយចិនក៏ចិនបានស្អាតដល់ខ្មែរយើងផងនិយាយត្រង់ខ្ញុំអ្នកធ្វើការមួយចិនច្រើនពួកអឺចិនសបោអាហើយបើថាមើលនៅក្នុងរឿងខ្ញុំនិយាយពួកចិនស្អាតស្អាតណាអូយស្អាតមែនទែនពួកកូរ៉េពួកដល់ពេលជួបផ្ទាល់មកហើយចាញ់ខ្មែរយើងដែរនិយាយមែនខ្មែរយើងស្អាតជាងប៉ុន្តែប្រហែលគាត់ប្រៀបធៀបជាមួយនឹងខ្មែរដែលរៀងអាយុចាស់ចាស់ណាអញ្ចឹងទៅគាត់គិតថាខ្មែរអត់ស្អាតតែនេះជាយើងមិនបាននិយាយដែរបើយើងនិយាយមកតែនេះជាបើគាត់នេះគាត់និយាយត្រង់បើអង់គ្លេសគាត់ I don't give a fuck. I just say what I see. អង់គ្លេសគេនិយាយប៉ុន្តែចាក់ទងសង្គមខ្មែរយើងលក្ខណៈលក្ខណៈដូចថាអឺរើសអើងប៉ុន្តែសម្រាប់ខ្ញុំ my perspective បើពួកអាខ្មែរវាថា I don't give a fuck. I say what I see. ខ្ញុំឃើញអីខ្ញុំនិយាយនឹងយល់ទេចឹងទៅអាចជា perspective មួយដែររបស់គាត់ដែលធ្វើឲ្យខ្មែរយើងម្នាក់ម្នាក់លក្ខណៈដូចថា reaction ទៅលើវីដេអូគាត់អឺសម្រាប់ខ្ញុំខ្ញុំអត់ដឹងថាត្រូវមានពាក្យអីនិយាយប៉ុន្តែគាត់ថាខ្ញុំចង់និយាយបន្តិចថងថាអឺដូចខ្ញុំថាអញ្ចឹងគឺគាត់ឃើញអីគាត់និយាយហ្នឹងប៉ុន្តែមិនមែនទេអ្នកនរគ្នាកុំប្រកាន់គាត់អីសម្រាប់ខ្ញុំណាមិនបាច់ប្រកាន់ទេគាត់ឃើញអ្វីដែលគាត់និយាយប៉ុន្តែសម្រាប់ខ្ញុំក៏ខ្ញុំ agree នៅអា perspective របស់គាត់ដែរក៏ប៉ុន្តែវាមិនមែនខ្មែរយើងអាក្រក់ទាំងអស់ទេខ្មែរយើងស្អាតស្អាតណាកុំនិយាយស្អាតជាងចិនទៀតចិនខ្លះចិនកូរ៉េខ្លះក៏យ៉ាប់ជាងខ្មែរយើងទៀតខ្ញុំនិយាយមែនខ្មែរយើងឃើញអញ្ចឹងស្អាតស្អាតណាបើយើងឃើញស្អាតមែនទែនស្អាតមែនទែនប៉ុន្តែអានេះគ្រាន់តែជា idea របស់គាត់ទេថាគាត់អឺនិយាយឃើញអីថាហ្នឹងអញ្ចឹងបានពាក្យអង់គ្លេសគេថា I don't give a fuck. I say what I see. ប៉ុណ្្នឹងឯង biscuit ខ្ញុំគិតថាអានេះជា biscuit អានេះសាឡាត់អានេះ biscuit អានេះឃើញហ៎ឥឡូវខ្ញុំ order បានឃើញសំខាន់ steak ខ្ញុំចូលចិត្តញ៉ាំ steak steak រៀងឆ្ងាញ់គ្រាន់តែខ្ញុំគិតថានិយាយថាទឹកជ្រលក់វាអត់សូវឆ្ងាញ់ដូចអាខ្ញុំទៅសាន់ដុនដាំងទេសាន់ដុនដាំងខ្ញុំឆ្ងាញ់ជាងតែអានេះវាខ្ញុំចង់ផ្អើលព្រោះសើចហើយនេះនេះ biscuit។ អានេះអឺ steak វាឆ្ងាញ់ដែរបងអាបអឺក្នុងនាមយើងជាខ្មែរដូចគ្នាណាហើយគាត់និយាយចឹងចុះបើសិនជាគាត់អត់គិតខ្លួនឯងដែរអូគាត់ជាខ្មែរដែរគាត់មានអារម្មណ៍មិនទៅអញ្ចឹងណាគាត់ជាខ្មែរដែរគាត់គាត់គិតថាខ្លួនឯងអត់ស្អាតដែរអានេះខ្ញុំសំណួរខ្ញុំសួរទៅគាត់វិញហើយបើសម្រាប់ខ្ញុំខ្ញុំគាត់តែបងកំពុងអឺបានញ៉ាំ Korean barbecue ហើយគឺឥឡូវមកដល់ឡានវិញហើយប្រហែលជាទៅញ៉ាំមកកន្លែងការ៉េមថាការ៉េមបន្តិចការ៉េមហ្នឹងមានអឺដូចថាមាន train ចឹងទៅខ្ញុំចង់ញ៉ាំកន្លែងហ្នឹងបន្តិចអ៊ំឲ្យពិបាកអង្គុយជុំខ្ញុំដាក់អានតនេះ review នេះអ្នកបានមើលបន្តិចបន្ទាប់ពីខ្ញុំញ៉ាំការ៉េមបានជួយខ្ញុំបានចូលទិញហើយខ្ញុំដាក់មិនចិននេះណាខ្ញុំបានទិញនំប៉័ងនំប៉័ងទូចនេះមួយ។